الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته أعوذ بالله من الشيطان الرجيم بسم الله الرحمن الرحيم والطور وكتاب مسطور في رق منشور والبيت المعمور ក្នុងយប់នេះយើងចូលដល់សូរ៉ាថ្មីមួយនៃគម្ពីរអល់កុរអានសូរ៉ាអត់ទូរស្ថិតនៅលេខរៀងទី52នៃគម្ពីរអល់កុរអានហើយនៅក្នុងសូរ៉ានេះមានចំនួន49អាយាតសូរ៉ាអត់ទូរនេះជាប្រភេទសូរ៉ាមក្គីយ៉ាមានន័យថាជាសូរ៉ាដែលអល់ឡោះស៊ូភានតាឡាបញ្ជាក់ឲ្យនបីយើងមូហាម៉ាត់សាឡាឡាអ៊ីសឡាមនៅក្នុងដំណាក់កាលដែលនបីយើងស្ថិតនៅទីក្រុងមក្កានៅឡើយមិនតនហិជ្រោះទៅកាន់ទីក្រុងមឌីណាហើយលក្ខណៈពិសេសនៃសូរ៉ាមក្គីយ៉ាដូចយើងបានដឹងហើយគឺជាធម្មតាអល់ឡោះសូឡាផ្ដោតខ្លាំងទៅលើបញ្ហាអកីដាបញ្ហាតោហេតហើយបញ្ហាមួយទៀតគឺអាយត់អាយត់របស់វាគឺច្រើនមានលក្ខណៈផ្លៃតខុសពីសូរ៉ាមឌនីយ៉ាដែលផ្ដោតខ្លាំងទៅលើបញ្ហាហុគមអូឌូប៊ីឡាមីនអាសៃតានីរ៉ាជីមប៊ីស្មិលឡាហ៍រ៉ាហ្មានីរ៉ាហ៊ីមវ៉ាត់ទូរអាយ៉ាទី1នៃសូរ៉ានេះអល់ឡោះសូឡាបានស្បត់នឹងអត់ទូរទូរនេះជាភ្នំមួយនៅអេស៊ីបជាភ្នំដែលអល់ឡោះសូឡាបានមានបន្ទូលទៅកាន់នាវីមូសាផ្ទាល់យើងបានដឹងនៅក្នុងកិស្សានាវីមូសាពេលដែលអល់ឡោះស៊ូភានតាឡាណាត់ជួបនាវីមូសាឲ្យនាវីមូសាទៅជួបនៅភ្នំតូរនេះឯងទៅជួបនៅភ្នំតូរនេះឯងអញ្ចឹងវាជាមក្លោកមួយដែលមានលក្ខណៈធំធេងដូចយើងបានដឹងថាអល់ឡោះស៊ូភានតាឡាកាលណាស្បត់នៅអ្វីមួយគឺបញ្ជាក់ពីភាពធំធេងនៃមក្លោកនោះអល់ឡោះស៊ូភានតាស្បត់នឹងពេលវេលាស្បាត់នឹងព្រះអាទិត្យព្រះច័ន្ទស្បាត់នឹងប្រការផ្សេងផ្សេងទៀតជាច្រើនដែលបញ្ជាក់ពីភាពសំខាន់ឬភាពធំធេងនៃអ្វីដែលអល់ឡោះស៊ូភានតាឡាបានស្បាត់នោះចឹងនៅក្នុងអាយ៉ានេះអល់ឡោះស៊ូឡាបានបញ្ជាក់ប្រាប់ថាវត្តូរមានថាអល់ឡោះស្បាត់នឹងភ្នំតូរដែលអល់ឡោះស៊ូឡាបាននិយាយទៅកាន់អល់ឡោះបានមានបន្ទូលទៅកាន់នាប៊ីមូសាដែលផ្ទាល់វកិតាប៊ីមស្ទូរអល់ឡោះសូឡាក៏បានស្បត់នឹងគម្ពីរដែលត្រូវបានគេកត់ត្រាអូឡាម៉ាតាហ្វ្សៀរមួយចំនួនបានបកស្រាយគីតាប៊ូមស្ទូរគីតាបដែលត្រូវគេកត់ត្រាកន្លែងនេះថាអលោកអលម៉ាហ្វូសជាទីកន្លែងដែលអល់ឡោះសូឡាកត់ត្រាអ្វីៗសម្រាប់យ៉ាងហើយអូឡាម៉ាខ្លះទៀតថាគីតាបនៅកន្លែងនេះគឺសំដៅលើគីតាបផ្សេងៗដែលអល់ឡោះសុផានូតាឡាបញ្ចោះមកដល់អល់ឡោះសូឡាបញ្ចោះមកឲ្យគេសូត្រប្រាប់មនុស្សអំពីអ្វីដែលអល់ឡោះសូឡាតាឡាចង់ផ្ដល់ដំណឹងឬដាក់បទបញ្ជាឬបំរាមដល់ពួកគេហ្វីរ៉ាក់គីមិនស៊ូរនៅក្នុងក្រដាស់នៅលើក្រដាស់ដែលត្រូវបានគេត្រដាងបើកចំហដូចជាកម្ពីទាំងឡាយត្រូវបានបញ្ចោះពីលើមេឃមកវលបៃតិលម៉ាមូរអល់ឡោះសូឡាក៏ស្បត់នឹងបៃតុលម៉ាមូរបៃតុលម៉ាមូរគឺជាទីកន្លែងមួយនៅលើមេឃជាន់ទី7ហើយអល់ឡោះក៏ថាវាប្រៀបដូចជាកាបាសម្រាប់មឡាអ៊ីកាតនៅលើមេឃជាន់ទី7ហើយមានសេក្រារីការខ្លះបញ្ជាក់ប្រាប់ថាវានៅឈោមនឹងកាបារបស់យើងនៅលើផែនដីនេះឈោមនឹងបៃតុលឡៃហារ៉មនៅលើផែនដីហើយក៏នៅឈោមនឹងអារ៉ាសរបស់អល់ឡោះស៊ូភានូតាឡាហើយបៃតុលម៉ាមូរជាទីកន្លែងដែលមឡាអ៊ីកាធ្វើអ៊ីបាដាទៅជាមួយអល់ឡោះស៊ូភានូតាឡាមានវិជ្ជាប្រាប់នៅក្នុងហាឌីសសាហីដែលថាជារៀងរាល់ថ្ងៃមឡាអ៊ីកាចូលទៅក្នុងបៃតុលម៉ាមូរនោះចំនួន70,000នាក់ហើយអ្នកដែលចូលហើយគឺអត់ត្រឡប់ក្រោយវិញទេមានន័យថាថ្ងៃថ្មីគឺអ្នកថ្មីចូលទៀតមួយថ្ងៃចំនួន70,000អ្នកចូលទៅក្នុងបៃតុលម៉ាមូរគេឃើញថាតើមឡាយកាតរបស់អល់ឡោះសូឡាច្រើនប៉ុណ្ណាចឹងរៀងរាល់ថ្ងៃ
malaikat chul tu tu ibadat nak kong baitul makmur jumnuan rapi mana hai nak chul tu at alap binti minta malaikat mai chul time jadi mencari pihak tumpeng di baitul makmur rahu dah ngai kiamat ni kena tha sama ngai rapi mana hai ding rahu ngai rahu ngai kiamat ta wimila kena tumpeng yang dulu mudah Allah SWT kebaan mi mentul dai tha wasaq fil marfu Allah SWT sebat nang meik dai priep do chi dambol dai trou ban ke leuk laen puoh tradait meik priep do chi dambol nei phan dai robas jeung dai jeung tlop khnie ruoh noi kraom meik da Allah Subhanahu wa taala bakat cheu ka da Allah SWT sebat nang vie ko bacheak pi phiep thom thei nei lakkhana bisesh robas vie dai wal bahril masyur Allah SWT ko sebat nang samut dal ko ping te dai tak inna adab rabbika lawaqi' krau pe da Allah sala bang sbat nang baka tngah nu chi thamada nei knong qur'an kana Allah subhanahu wa taala sbat nang awai muay mien ni tha do chi tieng aram yeu tngah khni oi trong trap sdap tha ta Allah sala chang prab reung awai muay rue ko chang dak bot bonchi awai muay ma leu yeu tngah khni Chớ Allah Subhanahu wa taala sbat mun mà mẹ jeung yeu chit tuk dak chibu awai da Allah Subhanahu wa taala nang prab krau pe da Allah Subhanahu wa taala sbat. Chớ mọ to pi sbat roba Allah Subhanahu wa taala nang makhluk ti chran Allah ba bchea prab tha inna adab rabbika lawaqi'. Me tha pat pakot na adab Allah chi mchear roba na nu keu nang kat laang yang pat pakot min ka mtel songsai nu te chibu na tang lai da kafir. Chừng na da bchang nang Allah Subhanahu wa taala na da mun a pơ nang bot bchea da Allah ban da na da lmơ nang bamram da Allah Subhanahu wa taala ham kot Allah prab tha inna adab rabbika lawaqi' pat pakot na adab Allah chi mchah roba na le banda na kafir tngah nu keu nang ka laang yang pat pakot ma lahu min dafi' hai pe da vi ka laang keu kmien na na mne aich ri reang aich tup skat ban nu ti chừng Allah Subhanahu wa taala rumluk neak da mien iman chbu Allah kum aoy thvey pahai ampi ka ka phi khluon pi adab hai ko chi ka promien dal neak ka phi tang lai aoy ruh roan nei knong ka taubat tei chbu Allah subhanahu wa taala prason ba tok aoy pe velia nu mok dal kmien na na mane aach chuoy pu kot ban nu te kmien na na mane aach ka phi pu kot ban nu te cheman Allah subhanahu wa taala mien mtul tha ma lahu min dafi' min ta pe da vi ka laang keu kmien na na mne aach mien samadapheap nei knong ka ri reang vi ban nu te yawma tamuru as-samaa'u mawra Allah prab tha nei thngai nu keu thngai dal meich chap daam rong ke hai rong chuoy yang khlang min ta vi chi ka bncheak prab pi ka mak dal nei thngai kiamat Chúng ta thấy kìa mắt mệt nâng rừng chuối, rừng cư, phán đầy dưỡng có rừng chuối nôm pang, tất xa mất túc, chân chịp lưỡng Nhưng khi ta nơi xa mai khan môn, nơi phê là kia này dây tha xa mất túc, chân chịp lưỡng Nơi phê là nơi khăn xa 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 ra mình phát tăng để mình chạy bài bình nốt Ai mình đã khắc gọt, mình xây chư, rồi xa vi, mình toàn Mình hai ca bài bình nốt cả làng chạy xa ra nơi xa mai khan môn Phát tăng nơi xa mai khan dưỡng ní Ở mình ấy bentuk phrom phleung chen chi ban samot ko mien pe kla ye khoy tha chen chi phleung chen nei knong bachaban keu kmien ay dal mentel songsai ti ti pru tha haet ka teng noh keu ban ka laang chbas chen nei thai kiamat mok dal ye khoy tha thamada tak bontae nei thai noh mok dal Allah sala mien samadapheap thua ay bentuk bai chen chi phleung chen vie chi thai muoy dal mien lakkhana thom thing chen mok Allah sala bchea prab tha sombai ta meich ដែលយើងរស់នៅក្រៅវាក្នុងពេលធម្មតាមានលក្ខណៈសុខសាន្តមានភាពនឹងនៅដល់សុខភាពដែលយើងទាំងអស់គ្នានៅថ្ងៃគៀមមកដល់វានឹងរំជួយវានឹងរង្គើអត់មានភាពនឹងនៅទៀតទេវតសីរុលជីបាលុសៃរ៉ាអាឡាសរប្រាប់ថាភ្នំទាំងឡាយគឺបានរស័តបើងចេញពីទីតាំងរបស់វាចឹងផានដែលយើងដែលមានលំនឹងដោយសារមូលហេតុជាច្រើននៅក្នុងចំណោមនោះគឺភ្នំAllah Subhanahu wa taala bamchea prab ka Allah Subhanahu wa taala phnom ni chi do chi chamrang top lomnang phan dai phnom da yeu khoei mien kompuh
នៅលើផែនដីវាក៏ចាក់ចូលទៅក្នុងដីជំរៅដូចគ្នាដែលពោះឡើងលើឬក៏ជ្រៅជាងអញ្ចឹងវាជាមូលហេតុសំខាន់ដែលនាំឲ្យផែនដីរបស់យើងគឺមានលំនឹងកាលណាភ្នំរបើកប៉ាងចេញវិទីតាំងរបស់វាអញ្ចឹងផែនដីនឹងរង្គើផែនដីនឹងជួយនៅថ្ងៃនោះអញ្ចឹងស្ថានភាពនោះគឺជាស្ថានភាពដែលមានលក្ខណៈលំបាកបំផុតអល្លាហ៍បានបញ្ជាក់ប្រាប់ថាហ្វវ៉ៃលុយោមអ៊ីដិលលិលមុកាឌ្ឌីបនេះថាថ្ងៃនោះពេលដែលវាមកដល់ភាពអន្តរាយការខាត់បងគឺនឹងការឡើងយ៉ាងពិតប្រាកដសម្រាប់អ្នកទាំងឡាយដែលបដិសេធរសូលរបស់អល្លាហ៍អ្នកទាំងឡាយដែលមិនជឿចំពោះអល្លាហ៍អ្នកទាំងឡាយដែលកាហ្វីរប្រឆាំងនឹងអល្លាហ៍ស៊ុបហានាហូវតាឡាចុះឡាប្រាប់ថាអាហ្សាបរបស់អល្លាហ៍ស៊ុបហានាហូវតាឡាគឺនឹងការឡើងយ៉ាងពិតប្រាកដការដែលវាមិនតន់មកដល់ដោយសារពេលវេលាដែលអល្លាហ៍កំណត់មិនតន់មកដល់មិនមែនបាននេះថាវាមិនកើតឡើងទេគឺវានឹងកើតឡើងយ៉ាងពិតប្រាកដចេះនេះជាការរំលឹកមួយជាមួយយើងជាអ្នកដែលមានអ៊ីម៉ានជាមួយអល្លាហ៍ស៊ុបហានាហូវតាឡាឲ្យខិតខំធ្វើយ៉ាងណាការពារខ្លួនអំពីឋានៈរូបរបស់អល្លាហ៍ស៊ុបហានាហូវតាឡាចេះនៅក្នុងកូរ៉ានអល្លាហ៍បានណែនាំយើងឲ្យការពារខ្លួនប្រាណរបស់យើងហើយនឹងគ្រួសាររបស់យើងអំពីឋានៈរូបរបស់អល្លាហ៍ស៊ុបហានាហូវតាឡាព្រោះវាអក្រក់ហួសពីការរំពឹងទុកអក្រក់ហួសពីអ្វីដែលយើងគិតដល់ឋានៈរូបរបស់អល្លាហ៍ស៊ុបហានាហូវតាឡាគឺមានប្រភេទអាសាបសពបែបយ៉ាងដែលនៅក្នុងទុនយ៉ាអ្នកខ្លះគឺមិនធ្លាប់នឹកដល់នោះទេមិនធ្លាប់គិតឃើញនោះទេអាសាបនៅក្នុងឋានៈរូបគឺហួសពីអ្វីដែលមនុស្សនឹកស្មានចឹងយើងចាំបាច់ត្រូវតែការទីខ្លួនឲ្យបានអំពីឋានៈរូបរបស់អល្លាហ៍ស៊ុបហានាហូវតាឡាហើយអល្លាហ៍ស៊ុបហានាក៏ព្រមានជាមួយអ្នកការពារទាំងឡាយប្រសិនបើពួកគាត់ចង់មានសុវត្ថិភាពនៅពេលដែលពេលវេលាដែលអល្លាហ៍កំណត់មកដល់គឺចាំបាច់ត្រូវតែរស់រាននៅក្នុងការតវ៉ាទៅជាមួយអល្លាហ៍ស៊ុបហានាហូវតាឡាចឹងនៅក្នុងចំណោមវត្ថុបំណងដ៏សំខាន់នៃសូរ៉ានេះគឺអល្លាហ៍ស៊ុបហានាហូវតាឡាបង្ហាញពីផ្ោះតាងដើម្បីជាការឆ្លើយតបចំពោះអ្នកទាំងឡាយដែលប្រឆាំងនឹងរ៉សូលរបស់អល្លាហ៍ស៊ុបហានាហូវតាឡាប្រឆាំងនឹងនប៊ីរបស់អល្លាហ៍ស៊ុបហានាហូវតាឡាដែលអល្លាហ៍បញ្ជូនទៅចឹងអល្លាហ៍បង្ហាញនូវផ្ោះតាងជាច្រើនដើម្បីឲ្យពួកគាត់គិតដើម្បីពួកគាត់ពិចារណាវិលត្រឡប់មករកអល្លាហ៍ស៊ុបហានាហូវតាឡាមុនថ្ងៃគីយ៉ាម៉ាត់មកដល់ជាពេលវេលាដែលអល្លាហ៍ស៊ុបហានាហូវតាឡាសន្យាដាក់អាដាបសម្រាប់អ្នកដែលកាហ្វេទាំងឡាយតែយើងផ្អាកតាមសិនងចាំសាឡាតសុផានកុលឡាវវិហិនឌិកអសរឡាអ៊ីឡាហ៊ីអ៊ីឡាអ៊ាន់អស្តាហ្វីរូកាវអតូបូអ៊ីឡៃ